ចាប់ដើមជាបឋមខ្ញុំបាទសូមគោរពលោកអគ្គនាយកប្រសិទ្ធានៃសាលារៀនបញ្ញសតសូមគោរពលោកគ្រូនាយករងអ្នកគ្រូលោកគ្រូមាតាបិតាសាអ្នកអង្គវេទិកាដែលមានវត្តមាននៅក្នុងពិធីនេះខ្ញុំបាទឈ្មោះកែសំណាងមានអាយុ8ឆ្នាំរៀននៅថ្នាក់ទី2នៃសាលារៀនបញ្ញសតសាខាទី3សាខាត្រៃលវិថ្ងៃនេះខ្ញុំមកលើខ្លឹមសារមួយអំពីផលអាក្រក់9ចំណុចដែលឪពុកម្ដាយបង្គាប់បណ្ដាយឲ្យកុមារលេងរឿងទុំសាក់សូមរីករាយទស្សនាការបង្ហាញរបស់ខ្ញុំបាទដោយតទៅបច្ចុប្បន្ននេះការប្រើប្រាស់ទុំសាក់ត្រូវបានចាត់ទុកជារឿងធម្មតារបស់ប្រជាជនក្រស្រោតឡានណាក្នុងគ្រួសារនេះមួយនេះមួយសមាជិកទាំងអស់មានទូសាប្រើស្ទើរគ្រប់ដៃដើម្បីលៀងស្រោក្នុងការទៅលាក់ទៅលាក់គ្នានៅដើម្បីបំរើការងារសែងៗនៅដើម្បីដើរតាមសម័យកាលនៃភាពជឿនលឿនរបស់សង្គមមិនត្រឹមតែប៉ុណ្ណោះអើតំម្ដាយភាពច្រើនបានយកទូសាធ្វើជាមួយឈោបានក្នុងការមើលថែកូនធៀបផងជាអកុសលការធ្វើបែបនេះវាបង្ដាយឲ្យមានផលប៉ះពាល់9ចំណុចធំធំទៅលើកុមារដូចជាទី1បំផ្លាញទំនាក់ទំនងរវាងឪពុកម្ដាយនិងកូនម្នាក់ម្នាក់បានចំណាយពេលលើការលេងឬមើលទូរស័ព្ទគ្មានពេលជជែកគ្នាលេងគ្រួសារខ្វះភាពកក់ក្ដៅពីមុនគ្រួសារហោបាយជួបជុំគ្នាដោយសប្បាយរីករាយកន្លែងលោកបច្ចុប្បន្នវិញម្នាក់ម្នាក់ក៏តែមើលទូរស័ព្ទមិនខ្វល់ពីនរណាទាំងអស់ទី2ឆាយប្រាជ្ញាស្មារតីរបស់កុមារប្រាជ្ញាស្មារតីរបស់កុមារខ្សែចោលអាចខ្លាយទៅជាក្មេងដែលមានពិការផ្លូវចិត្តទី3បំអាក់ដំណើរការលូតលាស់ស្មារតីងាយបាក់ទឹកចិត្តគ្មានអារម្មណ៍មិនចង់ធ្វើអ្វីសែងៗការលូតលាស់ស្មារតីទី4រៀនរកសមត្ថភាពទំនាក់ទំនងសង្គមកុមារចង់នៅក្នុងផ្ទះជាការចេញក្រៅដើម្បីតាក់តាមជាមួយមនុស្សចង់បែកខ្លួនទី5ការជំងឺបាក់ទឹកចិត្តនិងបារម្ភច្រើនងាយរងសម្ពាធមានបញ្ហាតាក់តងមានបញ្ហាសុខភាពផ្លូវចិត្តផ្សេងៗការរស់នៅក្នុងរបៀបខ្សែចំទី6ការបន្តការកេងចំណាយទៅលើទូរស័ព្ទកាន់តែច្រើនកុមារកាន់តែអស់លុយទី7លទ្ធផលការសិក្សាខ្សែចំការចងចាំខ្សែចំអាចខ្លាចទៅជាការសិក្សាខ្លាចចោលជាលំដាប់លែងចោលរៀនសូត្រទី8មានបញ្ហាតាក់តានអាកប្បកិរិយាបណ្ដោះសកម្មភាពអវិជ្ជមានដល់កុមារ
ាយ